បាទសូមជម្រាបសួរពុកម៉ែបងប្អូនក៏ដូចជាសិស្សានុសិស្សទាំងអស់បាទជាពិសេសសិស្ស K1 K2 K3 ដែលមានបំណងក្នុងការពង្រឹងសមត្ថភាពផ្នែកអានបន្ថែមទៀតបាទសម្រាប់បងប្អូនយកទៅរៀនអានទាំងអស់គ្នាបាទហើយបន្ទាប់ពីយើងអានហើយគឺយើងនឹងធ្វើការបកប្រែជូនម្ដងមួយឃ្លាតោះអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរយើងចាប់ផ្ដើមread ទាំងអស់គ្នា My name is Chin Chandalis. I live in a small family. There are 4 members in my family. My father's name is Mr. Dara and he is a businessman. My mother's name is Mrs. Resmay and she is a housewife. My mother stays busy doing the household work all the time. My father helps me and my brothers in doing mathematical problems. My younger brother is 7 years old and his name is Woody. My younger brother is very intelligent and good looking. We love each other so much. I am so grateful to be born in a family like this. I love my family so much. អូខេអញ្ចឹងបន្ទាប់ពីយើងបានធ្វើការអានរួចteacher នឹងអានម្ដងទៀតហើយនឹងធ្វើការបកប្រែម្ដងមួយឃ្លាជូនបងប្អូនណាអូខេអញ្ចឹងយើងចាប់ផ្ដើមទាំងអស់គ្នា My name is Chin Chandalis អញ្ចឹងឈ្មោះរបស់ខ្ញុំគឺ Chin Chandalis. I live in a small family. ខ្ញុំរស់នៅក្នុងគ្រួសារដ៏តូចមួយ There are 4 members in my family. មានសមាជិក4នាក់នៅក្នុងគ្រួសាររបស់ខ្ញុំ My father's name is Mr. Dara and he is a businessman. ឈ្មោះឪពុករបស់ខ្ញុំគឺលោក Dara ហើយគាត់គឺជាអ្នកចំនួនម្នាក់ My mother's name is Mrs. Resmay and she is a housewife. ឈ្មោះម្ដាយរបស់ខ្ញុំគឺអ្នកស្រីរស្មីហើយគាត់គឺជាស្ត្រីមេផ្ទះមួយរូប My mother stay busy doing the household work all the time. ម្ដាយរបស់ខ្ញុំតែងតែរវល់ធ្វើកិច្ចការផ្ទះគ្រប់ពេលវេលា My father help me and my brothers in doing mathematical problems. ឪពុករបស់ខ្ញុំជួយខ្ញុំហើយនិងបងប្អូនប្រុសរបស់ខ្ញុំក្នុងការដោះស្រាយលំហាត់គណិតវិទ្យា My younger brother is 7 years old and his name is Woody. ប្អូនប្រុសរបស់ខ្ញុំគឺមានអាយុ7ឆ្នាំហើយឈ្មោះរបស់គាត់គឺ Woody. My younger brother is very intelligent and good looking. ប្អូនប្រុសរបស់ខ្ញុំគឺពិតជាឆ្លាតហើយនឹងសង្ហាខ្លាំងណាស់ We love each other so much. យើងស្រឡាញ់គ្នាទៅវិញទៅមកខ្លាំងណាស់ I am so grateful to be born in family like this. ខ្ញុំពិតជាមានមោទនភាពដែលបានកើតនៅក្នុងគ្រួសារដូចនេះ I love my family so much. ខ្ញុំស្រឡាញ់គ្រួសាររបស់ខ្ញុំខ្លាំងណាស់បាទនៅក្នុងវីដេអូនេះគឺត្រូវបានបញ្ចប់ហើយសង្ឃឹមថាបងប្អូននឹងបានរៀនបន្ថែមអំពីtopic ដ៏ខ្លីមួយនេះពីការអានក៏ដូចជាការបកប្រែបាទហើយសូមជួយគាំទ្រនិងចែករំលែកទៅកាន់មិត្តភ័ក្តិផ្សេងទៀតបាទសូមអរគុណ